គោលរាក់បងនៅផ្សារថ្មគោលអូបាទចឹងពេលទៅនេះសំលោកប្រគំបាត់ពុកពើលើកស្លាកំណត់ដល់ពេលសន្និបាតលោកវិបាលោកទីសាស្លាដាក់ស្លាទាំងតែងហើយបើអញ្ជើញចឹងមកខេមឈៀងមួយលីអូនណាពុកម៉ែពុកពើបលើកហាប់អត់ថងអរងអូនណាពុកម៉ែពុកពើបលើកហាប់អត់ថងលោកកាយលើកជួមេបាជួយសួរបងព្រៀងតាព្រៀងតិចតិចបងបាត់តបងស៊ីទេអូនាចៅមហាទាំងសងព្រៀងអាព្រៀងអាលំមកបងអាលំលីមកលំលោកមេបាI don't know.
ជាតារួមនៅក្តីណាលោកម្ចាស់ងាយចែកខាងលោកតារៀងតាអាព្រេងថ្លៃព្រេងតនតើយវគ្គទី2អញ្ចឹងដែរអញ្ចឹងគឺកូនប្រុសកូនស្រីកំពុងតែចាំខ្លួនយើងខ្ញុំក៏សូមប្រគំជូនបាត់សំពងសក់ធំណាទេណាI'm sorry.
Thank you.
ៃជាប់ចិត្ត